ែទេធ្លាប់ចង់បានជីវិតមួយស្រស់បំព្រងជីវិតមួយដែលគ្មានគេមកចង់តើពីបានមែនទេគ្រាន់តែចង់ធ្វើໄວតាមក្តីបំណងបំណងដែលតែងគៀងផ្សំកាន់មកដើម្បីនាងណាព្រឹងគេមកត្រូវតវ៉ាធ្វើជាបនឡាមកស្រួលចាំងដោនវិញដងអ្នកជាយាមហើយមែនទេគេសោះចាំមកមែនទេគ្រាន់តែដោយសារគេចង់ក្តីស្រមៃទៅណាសុខណែនថាបានទេសុខណែនថាបានទេតែកថាគ្មានអ្វីខ្លាំងជាងខ្លួនឯងថាបានគឺបានសុខណែនថាបានទេចំហខ្លួនឯងចាំឲ្យមាំផុតពីទង្គសោកចំបៃប្រឡែងនឹងភៀមឯងកាលើកសមន្ទីងបានទេអ្នកស្អាតតាដឹងទេញញឹមទៀនបានទេដើម្បីជីវិតស្រងថ្លាការមកក៏គេមែនទេទោះចិត្តមិនបានដូចគេតែពេលញ៉ាំជោគជ័យជោគជ័យរបស់ក្តីស្រមៃទៅណាសុខណែនថាបានទេ